បាទអត្តបទក្រុមប្រឹក្សាភិបាលនៃស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រុសខេអេចអាហ្វីសនយុទ្ធិតហើយសម្រាប់នៅអត្តបទដែលចំនួន3មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់បាទអត្តបទទី1គឺតកតងនឹងមហាជនមួយចំនួនមានការរិះគន់ទៅលើបាគូភរិយាបាក្មេងខ្ចីវ័យទើបតែ13ដល់14ឆ្នាំតែប៉ុណ្ណោះហើយអ្នកខ្លះនោះក៏បានអបអរសាទរផងដែរ ហើយភាគច្រើនគឺបារីគុនថាឪពុកម្ដាយមិនគួរណាបើឲ្យកូនរៀបការទាំងវ័យក្មេងបាទបែបនេះទេប៉ុន្តែនេះធ្វើម៉េចបាននិស្ស័យបាទស្នេហាគេទៅហើយហើយទីទៀតយើងមកតាមដានលម្អិតមើលថាតើរឿងរ៉ាវនេះវាកើតឡើងនៅណាដែរបាទហើយអត្តបទទី2គឺតកតងនឹងបាទតារាចម្រៀងល្បីឈ្មោះគឺកញ្ញាតាន់ច័ន្ទសីមាមានแฟนៗសួរថាចេះហត់អត់បាទនៅពេលនោះសីមាក៏បានឆ្លើយតបវិញយ៉ាងច្បាស់ច្បាស់បាទ បាទបាទយ៉ាងម៉េចទៅបាទទីទៀតយើងមកតាមដានលម្អិតនៃអត្តបទនេះអត្តបទទី3គឺតកតងនឹងបាទក្រសួងបាប្រកាសបន្ទាន់ការបាញ់សម្លាប់មេរោគឬក៏អាកុលលើសរីរាង្គមនុស្សនិងបានអាចធ្វើការពីអ្នកប្រឆាំងនឹងកូវីដ-19បានទេបាទអញ្ចឹងវិញបាទមយោឲ្យអត់ប្រាំហើយនាំគ្នាបាញ់នឹងឆ្អែតហ្នឹងបាទអញ្ចឹងប្រិមត្តយើងមកតាមដានលម្អិតនៅអត្តបទបាទជាមួយខ្ញុំបាទនៅអត្តបទទាំង3ដូចតទៅ ហូចិតមហាជនមិនយល់ថាឪពុកម្ដាយកិត្តអីបានជាកូនអាយុត្រូវបានជាអាយុកូនអាយុ13-14ឆ្នាំរៀបការយកគ្នាជាប្តីប្រពន្ធសំខាន់ខាងស្រីឈឺទៀតប៉ុន្តែថ្មីៗនេះទៅលើបណ្ដាញសង្គម Facebook មានការចាប់អារម្មណ៍នៅផ្នែកផ្អែកយ៉ាងខ្លាំងបន្ទាប់ពីមានរូបថតជាច្រើនសន្លឹករបស់កូនកំលោះកូនក្រមុំមួយគូដែលបានចូលរោងការទាំងវ័យក្មេងអាយុទៅតែ10ឆ្នាំជាងសោះបែរជាឪពុកម្ដាយនឹងចាស់ទុំ អពុកេរៀបការទៅហើយយ៉ាងណាមិញខាងកូនកំឡោះមានឈ្មោះថាម៉ាក់សុគីរីឯកូនក្រមុំមានឈ្មោះថាខឿនស្រីពីរហើយអ្នកទាំងពីរនេះមានអាយុល្បាក់10ឆ្នាំជាងប៉ុណ្ណោះហើយវ័យពួកគេទាំងពីរអ្នកនេះគឺជាវ័យដែលត្រូវបានចូលសាលារៀននិងខិតខំត្រេកយកចំណេះដឹងវិជ្ជាប៉ុន្មានជាវ័យដែលឲ្យមានប្តីប្រពន្ធនោះទេព្រះអើយហួសចិត្តណាស់ក៏ឃើញបែបនេះហើយធ្វើឲ្យមហាជនជាច្រើននៅលើបណ្ដាញសង្គម Facebook មានការហួសចិត្តនិងថែមទាំងបាននាំគ្នារិះគន់យ៉ាងខ្លាំងទៅលើក្រុមគ្រួសាររបស់ក្មេងៗទាំងពីរអ្នកនេះមិនគួរណាគិតមិនបានវែងឆ្ងាយសោះកូនធំៗប៉ុណ្ណឹងប្រឹងតែអារឿងអីចឹងទៅអ្វីដែលសំខាន់ចំថ្ងៃពិសេសនោះខាងស្រីគឺឈឺកកខ្យល់ថែមទៀតផងបាទប្រិមត្តនេះគឺតកតងនឹងគូស្នេហាក្មេងខ្ចីបាទ13-14ឆ្នាំហើយស្រឡាញ់គ្នាហើយចាស់ៗបាទផ្សំផ្គុំទៅបាទនឹងវាធ្វើម៉េចហើយវាមើលមិនឃើញបាទសេចក្តីស្នេហា ហើយខ្ញុំបាទក៏សូមជូនពរដល់អ្នកទាំងពីរបាទស្រឡាញ់គ្នាដល់ចាស់កောင်းខ្នងផងដែរបាទប្រិមត្តសូមបញ្ចប់អត្ថបទហ្នឹងហើយខ្ញុំតាមដានអត្ថបទមួយទៀតដែលមានចំណងជើងថានៅសុកសុកស្រាប់តែគេសួរថាតនចាន់សីមាចេះហត់អត់អត់ចាន់យូរទេសីមាបានឆ្លើយតបវិញយ៉ាងច្បាស់ច្បាស់បែបនេះថាសូមរំលឹកឡើងវិញបន្តិចផងដែរថាកញ្ញាតនចាន់សីមាជាអតីតបេក្ខនារីដែលធ្លាប់ចូលប្រឡងក្នុងកម្មវិធី The Voice Cambodia រដូវកាលទី2កាលពីឆ្នាំ2019ពេលនោះសីមាមានអាយុត្រឹមតែ 17ឆ្នាំតែប៉ុណ្ណោះមកពីខេត្តតាកែវព្រមទាំងបានលើកបទចម្រៀងដែលមានចំណងជើងថាកំបាច់ដេញអូនឲ្យស្រឡាញ់គេយកមកធ្វើការប្រកួតប្រជែងផងដែរបាទទោះបីជាអតីតបេក្ខនារីរូបនេះមិនទទួលបានពានរង្វាន់ក៏ដោយក៏ប្រជាប្រិយភាពរបស់សីមានៅតែទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនរហូតបានខ្លាយខ្លួនជាអ្នកចម្រៀងអាជីពនៅក្នុងផលិតកម្មកលាសីនវត្រ័នបទជាច្រើនរបស់តារាចម្រៀងរូបនេះកំពុងតែផ្ទុះល្បីនិងមានការគាំទ្រខ្ល
បានបីតបទៅនឹងសំណួរនេះសីមាបានបង្ហោះសារមួយឃ្លាការពីថ្ងៃទី20ខែធ្នូឆ្នាំ2020ទៅកន្លងផុតទៅថ្មីថ្មីនេះយ៉ាងច្បាស់ថាសំណួរមួយមកកាន់ខ្ញុំហត់អត់ខ្ញុំញញឹមហើយឆ្លើយថាខ្ញុំជិះលោកធម្មតាមិនមែនកម្លាំងយ៉ាងណាខ្ញុំចេះហត់ដូចគ្នាតែបើឲ្យខ្ញុំឈប់គឺមិនអាចនោះទេអ្នកត្រូវចាំថាមានឱកាសអ្នកត្រូវខិតខំឡើង ទំរំដើរមកដល់ត្រង់នេះខ្ញុំសួរមកច្រើនហើយខ្មែរស្រីម្នាក់នេះមិនដែរចោះចាញ់ឡើយហើយតែងតែទន្ទឹងពេកមួយគ្នាថាតស៊ូប្រឹងប្រែងព្យាយាមកងបានសម្រេចខ្ញុំជឿថាខ្ញុំជឿថាបងប្អូនទាំងអស់គ្នានឹងអាចធ្វើបានដូចគ្នាអរុនសុស្ដីបុកម៉ែបងប្អូនជាទីស្រឡាញ់បាទប្រិមត្តនេះគឺជាការឆ្លើយតបរបស់កញ្ញាតនច័ន្ទសីមាដែលជាស្គាល់ថាជាអ្នកតារាចម្រៀងល្បីមួយរូបនៅក្នុងព្រឹត្តិការណ៍ក្លាស៊ីហើយឥឡូវនេះ
បាទនេះជាការលើកឡើងបកស្រាយហើយយើងក៏ព្រិចចូលរួមទាំងអស់គ្នាក្នុងការអត់ទុបស្កាត់ការរីករាលដាលនៃជំងឺកូវីដ-19 នេះបាទអរគុណអ្នកប្រិយមិត្តសម្រាប់ការតាមដានទស្សនានៃអត្ថបទរបស់ខ្លួននេះ